ក្នុងវិលាកាសនេះថ្មាសម្ដែងប្រវត្តិព្រះអង្គទី37ហើយស្ដាប់ទៅក៏លំអោនចិត្តជ្រះថ្លានៅក្នុងនៃនឹងជាមួយគ្នាផងដែរព្រះអង្គទី37នេះព្រះនាមថាព្រះសៃវលីអ្នកនាងធ្លាប់ឮឈ្មោះលោកហ៎ព្រះសៃវលីព្រះសៃវលីហ្នឹងញាតិញោមគឺជាព្រះអង្គដែលសម្បូរលៀបថ្មាឃើញតាមរថយន្តឃើញតាមផ្សារគេដាក់រូបលោកព្រះសៃវលីសម្បូរលៀបហើយមានឧបាសកម្នាក់គាត់យកមកប្រគេនអាត្មាមកបាច់ក្រណរូបព្រះសៃវលីញាតិញោមថាបើញោមណាចង់បានជូនមកសិលឹកមកសិលឹកឥឡូវមិនបានដាក់មកទេតើប៉ុន្តែគេជំនឿថាអញ្ចេះគេថាដាក់ព្រះសៃវលីទៅឲ្យសម្បូរលៀបដូចលោកដែរព្រោះព្រះសៃវលីហ្នឹងគឺសម្បូរលៀបហើយជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរដោយលៀបញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងព្រះសៃវលីនឹងនៅកណ្ដាលជំនុំសង្ឃដោយព្រះពុទ្ធដីការបស់ព្រះអង្គថាអេតតកាំងភិក្ខវេមមសាវកានាំងភីខោនាំងលៀភីនាំងយតិទាំងសៃវលីមនាលភិក្ខុទាំងឡាយព្រះសៃវលីនេះកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរដោយលៀបសការៈអញ្ចឹងក្នុងប្រវត្តិរបស់លោកញាតិញោមដែលថាលោកសម្បូរលៀបណាស់លោកសម្បូរលៀបណាស់កាលដែលលោកនៅក្នុងទ័យរបស់ម្ដាយគឺអត់ដូចមនុស្សធម្មតាទេក្នុងទ័យរបស់ម្ដាយលោកអស់រយៈកាល7ឆ្នាំគាត់ទៅពោពោះញាតិញោម7ឆ្នាំហើយនឹង7ថ្ងៃបើតាមព្រះធម្មបទត្រង់អរហន្តវគ្គថា7ឆ្នាំ7ខែ7ថ្ងៃមេដារបស់លោកគឺព្រនាមសពបវាសាតើមេដារលោកសពបវាសាក្រន់តែពពោះបុតគឺចំនួន7ឆ្នាំ7ថ្ងៃតាមក្នុងខត្តកនិកាយអបទានឬក្នុងអថាកថាមโนរតពរណីលោកបញ្ជាក់ថា7ឆ្នាំនិង7ថ្ងៃតែក្នុងធម្មបទបញ្ជាក់ថា7ឆ្នាំ7ខែនិង7ថ្ងៃចុះញោមពោពោះបុតប្រមាណខែញោម9ខែ10ថ្ងៃហ៎ញោមអាត្មាអត់បាន9ខែផងបាន8 7 9ញោមបើអញ្ចឹងបានវាមុខខុសគេប៉ុន្តែភាគច្រើនហ្នឹងគឺសិតតែ9ខែ10ថ្ងៃខ្លះក៏មិនដល់បន្តិចបន្តួចទេអញ្ចឹងខ្វះលើសបន្តិចបន្តួចហ្នឹងមែនទេញាតិញោមណាតែខ្លះក៏8បន្តិចនៅមួយថ្ងៃទៀត9អីចឹងតែខ្លះក៏9ហើយនៅ3 4ថ្ងៃ10ថ្ងៃអីចឹងតែក៏ប្រសូតមកក្នុងព្រះសៃវលីដែលប្រសូតមកយើងមើលឥឡូវយើងវិភាគថា7ឆ្នាំចុះតើញាតិញោមតាំងពីកើតមកដល់ប៉ុណ្ណឹងដែលឃើញអ្នកណាពោពោះ7ឆ្នាំឯងកូនក្នុងផ្ទៃអត់ដែលទេមែនទេញាតិញោមតើអញ្ចឹងនាងសពបវាសាហ្នឹងណាពពោះ7ឆ្នាំអ្វីដែលថាឈឺចាប់អត់សោះញាតិញោមមើលអត់មានឈឺចាប់អត់មានធាក់អត់មានរើកូនញោមក្រែងធាក់ក្រែងរើញោមម៉េះតើតិចតូចញូចត្រែងនេះតិចតូចញូចត្រង់នោះ
ពេលញុចម្ដងម្ដងរៀងឈឺសំបើមទេណាមែនទេញាតិញោមណាតើអាកាហ្នឹងវាមិនដឹងកណ្ដោក្នុងពោះម៉ែដឹងធាក់កន្លែងណាខ្លះញោមម៉ែបានលឺម៉ែគាត់ថាដូចយ៉ាប់ដែរកើអាត្មានៅក្នុងពោះហ្នឹងញាតិញោមតើអញ្ចឹង7ឆ្នាំអត់មានប្របាកមេដាសោះកូនគេអ្នកមានបុណ្យមកអញ្ចឹងញោមចំណាំទុកបើកូនបាន7ឆ្នាំមែនកូនបាន9ខែ10ថ្ងៃក៏ដោយញោមចំណាំទុកកូនណាមកចាប់កំណើតហើយអត់នាំឲ្យម៉ែអត់នាំឲ្យឪអត់នាំឲ្យបងប្អូនប្របាកចាប់កំណើតហើយសុខរហូតនឹងដឹងតែកូននឹងបែបសម្បូរបុណ្យហើយមកចាប់កំណើតតែបើថាមកចាប់ថ្ងៃហ្នឹងស្អែកឡើងឪបោកចានចោលអានឹងយ៉ាប់ហើយណាស់ញោមណោះណាស់ញោមណោះចំណាំមើលចុះនេះគ្រាន់តែប្រាប់ញោមឲ្យវិភាគមើលទេម្ដាយអត់មានអីទេញាតិញោម7ឆ្នាំប្របាកតែ7ថ្ងៃចុងក្រោយបន្តិចតើដែលប្របាកពោពោះបត់យូរពេកថ្ងៃដែលព្រះអង្គប្រសូតនឹងប្របាកបន្តិចលុះដល់ប្រសូតហើយប្រសូតហើយឃើញຕົកលំបាកក្នុងផ្ទៃអញ្ចឹងញាតិញោមព្រះសារីបុត្រនឹងព្រះអង្គសួរយ៉ាងសួរព្រះសៃវលីកាលមិនទាន់បួសនឹងថាយ៉ាងម៉េចទៅសុខស្រួលទេ7ឆ្នាំ7ថ្ងៃដល់ក្នុងពោះនឹងសុខស្រួលទេបើប៉ិតលោកម្ចាស់ហើយអត់ស្រួលទេប្របាកណាស់សង្ឃឹមថាក្នុងជាតិនេះជាជាតិចុងក្រោយរបស់ខ្ញុំព្រះអង្គហើយជាតិក្រោយក្រោយទៀតលែងនៅក្នុងផ្ទៃអញ្ចឹងហើយប្របាកណាស់ព្រះអរហន្តលោកថាប្របាកណាស់ញោមអញ្ចឹងលោកកើតបានតែមួយជាតិនឹងមែនលោកថាប្របាកណាស់ឈប់នៅហើយហើយយើងនេះមុខនេះសើមុខទៅទៀតដែរតើសត្វតអ្នកនៅក្នុងផ្ទៃទៀតដែរយើងនេះនោះមែនទេញាតិញោមផ្ទៃនឹងលោកព្រះអរហន្តលោកដឹងលោកថាប្របាកណាស់អង្គុយត្រលិមួកលិមួកត្រតើអង្គុយអង្គុយលើលិមួកហើយត្រដោយអាហារថ្មីពីខាងលើទៀតត្រូវម្ដាយដាក់អាហារថ្មីទៅត្រទៀតអញ្ចឹងលោកថាប្របាកណាស់ຕົកណាស់ក្នុងផ្ទៃម្ដាយទៅបានវិលាដែលម្ដាយបានស្ដាប់ឮដំណឹងហ្នឹងអំពីព្រះសារីបុត្រហើយបើសិនជាមេដាអនុញ្ញាតឲ្យបុសនឹងបុសព្រះបុសទៅញាតិញោមណែអស្ចារ្យត្រង់ថាអ្នកកោសក់បំបុសគឺព្រះមហាមោគលានឧបជាព្រះសារីបុត្រកោសក់មែនតិចបានសម្ដេចសោតាពាក់កណ្ដាលបានសកតាកោចិត្តអស់បានអនាគាកោហើយពាក់ស្បង់វិបោផ្លេតបានសម្ដេចព្រះអរហន្តភ្លាមលឿនអញ្ចឹងញាតិញោមតើបានសម្ដេចធលលឿនអញ្ចឹងពេលដែលបានបួសហើយព្រះសៃវលីគឺសម្បូរដោយលៀបទេវតាញាតិញោមទេវតាចោមរោមស្រឡាញ់ក៏ទេវតាចោមរោមស្រឡាញ់ទៅណាមកណាមានទេវតាតាមរសានមានទេវតាតាមថ្វាយចង្ហាន់យើងបើទេវតាស្រឡាញ់ស្រួលទេតែខ្មោចស្រឡាញ់យ៉ាប់ហើយណាញោមជឿទេញាតិញោមជឿទេតែខ្មោចស្រឡាញ់បែបខុសញឹកហើយតិចឈឺពោះតិចឈឺចង្កេះហើយបើខ្មោចខ្ពើមិនសូវអីទេតែបើខ្មោចស្រឡាញ់ក្រែងលោយ៉ាប់ណាញោមតើតែបើទេវតាស្រឡាញ់ដោយព្រះសៃវលីអត់យ៉ាប់ទេបួសហើយញាតិញោមភិក្ខុសង្ឃ500អង្គក្នុង
ព្រះអថកថាខតកនិកាយត្រង់អបទានលោកបញ្ជាក់ថាពេលដែលព្រះសិវលីបុសហើយបានសម្រេចព្រះអរហន្តហើយចង់សាកបុណ្យរបស់លោកមើលតើបានដូចចិត្តឲ្យអត់ចូលទៅថ្វាយអង្គមព្រះសម្មាសម្ពុទ្ធសុំព្រះភិក្ខុសង្ឃចំនួន500អង្គដើម្បីនិមន្តទៅទីចរិតរបស់ខ្លួនដែលចង់ទៅនិមន្តបណ្ឌបាតតាមផ្លូវទៅទេវតាចាំដាក់បាយឲ្យញាតិញោមអត់មានបបាក់ទេគឺចង់សាកបុណ្យរបស់លោកអញ្ចឹងសម្បូរដោយបុណ្យអញ្ចឹងច្រើនណាស់បុណ្យរបស់លោកញាតិញោមទេវតាមួយអង្គនោះនៅដើមជ្រៃញាតិញោមស្គាល់ដើមជ្រៃទេទេវតាហ្នឹងគាត់រក្សានៅដើមជ្រៃគ្រាន់តែតាមធ្វើទៀនជាមួយព្រះសិវលី8កន្លែងកន្លែងទី1ធ្វើនៅនឹងដើមជ្រៃ7ថ្ងៃក៏តាមធ្វើទៀនហ្នឹងបាន8កន្លែងកន្លែងទី2នៅនឹងភ្នំបណ្ឌវៈកន្លែងទី3នៅនឹងស្ទឹងអជិរវតីកន្លែងទី4នៅនឹងវរៈសាគរៈកន្លែងទី5គឺនៅនឹងព្រៃហែមពៀនកន្លែងទី6នៅនឹងស្រះឆតន្តស្រះហើយកន្លែងទី7នៅនឹងភ្នំគន្ធមេតកន្លែងទី8នៅនឹងព្រៃកកីទេវតាតាមធ្វើទៀនរហូតញាតិញោមមើលតាមធ្វើបន់រហូតព្រោះហេតុអីពីព្រោះទេវតានឹងបានដោយបន់បោះលោកញាតិញោមទេវតាធ្លាប់បានដោយបន់បោះលោកទេវតាធ្លាប់ធ្វើបន់ជាមួយនឹងលោកទេវតាធ្លាប់ជាមិត្តភក្តិជាមួយនឹងលោកទេវតាធ្លាប់សន្សំបារមីជាមួយនឹងលោកហើយទេវតាធ្លាប់អស់អាយុពីមនុស្សដោយសារបានលោកជាស្រែបុណ្យឧទាហរណ៍ថាលោកសាងប្រភ្នោះហើយទៅមានអ្នកមកចង់ធ្វើទានជាមួយលោកឧទាហរណ៍ញោមព្រែកកបៅ3នឹងចោះទៅចង់ធ្វើទានទៅបានដាក់បានដាក់អីទៅស្រាប់តែបានបុណ្យកុសលពីលោកទៅអស់អាយុទៅទៅទេវតាសញ្ជឹងមើលបារមីកុសលឲ្យបានមកពីណាអូបានមកអំពីការបំពេញបារមីជាមួយលោកម្ចាស់សិវលីអញ្ចឹងគិតទៅត្រឡប់ដើម្បីបំពេញបុណ្យជាមួយលោកបន្តទៀតពេលខ្លះមកវិទេវតាដែលសារអញ្ចឹងដែរបានបុណ្យបានកុសលនឹងច្រើនណាស់កាលដែលលោកនិមន្តទៅណាមកណាអត់ក្រទេញាតិញោមបើភិក្ខុសង្ឃទៅតាមភិក្ខុសង្ឃនោះគឺស្រួលក្នុងកាលមួយញាតិញោមព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ចង់និមន្តមានព្រះពុទ្ធដំណើរនិងនិមន្តទៅសួរសុខទុក្ខព្រះរេវតៈខតិរៈវិនិយត្តិដែលនៅនឹងព្រៃកកីកាលនោះព្រះដ៏មានវិភាកជាអង្គម្ចាស់ព្រះអង្គសួរអនន្តមនាលអនន្តចោះផ្លូវទៅកាន់កន្លែងរេវតៈបើផ្លូវវៀងប្រមាណយោជន៍បើផ្លូវត្រង់ប្រមាណយោជន៍ព្រះអនន្តទូលព្រះដ៏មានវិភាកថាបបិទ្ធព្រះអង្គដ៏ចម្រើនបើធ្វើដំណើរតាមផ្លូវវៀងគឺចម្ងាយ60យោជន៍បើធ្វើដំណើរតាមផ្លូវកាត់គឺត្រឹមតែ30យោជន៍ទេប៉ុន្តែព្រះអង្គបើធ្វើដំណើរតាមផ្លូវវៀងមានមនុស្សអាចបំពេញបុណ្យបានមានមនុស្សជួបមនុស្សម្នាអាចនិមន្តបណ្ឌបាតបានចង្ហាន់ខ្លះតែបើធ្វើដំណើរតាមផ្លូវកាត់ផ្លូវដែលត្រង់អត់មានមនុស្សទេព្រះអង្គសម្បូរដោយពួកអមនុស្សអន្តរាយផ្សេងៗនឹងកើតមានឡើង
ផ្ទះអ្នកស្រុកក៏គ្មានដែរផ្លូវកាត់គឺសិតតែព្រៃសុទ្ធព្រះដ៏មានវិភាកព្រះអង្គសួរអនន្តទៀតមនាលអនន្តចោះដំណើរនោះសៃវលីទៅតាមទេបើពិតព្រះអង្គព្រះសៃវលីក៏និមន្តទៅដែរបើព្រះសៃវលីនិមន្តទៅណាអនន្តយើងមិនបាច់ទៅផ្លូវវៀងទេទៅផ្លូវកាត់វិញព្រោះយើងនឹងបានដោយបុណ្យរបស់សៃវលីផងដែរព្រះដ៏មានវិភាកចង់សាកបុណ្យរបស់សៃវលីមើលទៅផ្លូវកាត់អត់មានមនុស្សចាំដាក់បាយទេញាតិញោមភិក្ខុសង្ឃទៅតាមចំនួន 30,000 អង្គញាតិញោមញោមអើយញោមស្គាល់ 30,000 ណាដើរទៅអាងឹតព្រៃយ៉ាងម៉េចទៅណាញោមណា 30,000 អង្គភិក្ខុសង្ឃដែលនិមន្តទៅមានព្រះសម្មាសម្ពុទ្ធមានព្រះមោគ្គលានព្រះសារីបុត្រព្រះកស្សបៈមហាសាវកហ្នឹងគឺនិមន្តទៅទាំងអស់ក្នុងការនោះព្រះសៃវលីលោកនិមន្តទៅដែរទេវតាទាំងឡាយដែលទេវតានៅនឹងដើមជ្រៃរក្សានៅដើមជ្រៃហ្នឹងណាញាតិញោមថ្ងៃនេះលោកម្ចាស់សៃវលីនិមន្តទៅហើយអញ្ចឹងយើងនឹងបានបំពេញបុណ្យជាមួយលោកម្ចាស់សៃវលីទៀតហើយ30យោជនិមិត្តកលែងធ្វើទៀន30កលែងនិមិត្តដោយរិទ្ធញាតិញោមប៉ុន្តែនៅក្នុងគម្ពីរលោកបញ្ជាក់ថាមួយកន្លែងមួយកន្លែងហាក់បីដូចជាមនុស្សនឹងនៅសម្អាតនឹងស្អាតលើកលែងតែព្រះអរហន្តទេដែលលោកដឹងត្រឹមបថុយជនគ្មានអ្នកណាដឹងថាកន្លែងនឹងមានដោយរិទ្ធទេវតាទេគិតថាកន្លែងនឹងគឺជាកន្លែងមនុស្សសម្អាតមនុស្សអ្នកមានស្ដុកស្ដំគេថែរក្សាតាមពិតប្រិយសុទ្ធទេណាញាតិញោមអត់មានមនុស្សទេទេវតាអ្នកនិមិត្ត30យោជនិមិត្ត30កន្លែងសម្រាប់ធ្វើទៀនភិក្ខុសង្ឃ 30,000 អង្គអត់មានខ្វះចង្ហាន់សោះញាតិញោមមើលមនុស្សដូចជាមិនដឹងមកពីណាទេវតានិមិត្តបានរៀបចំចាត់ចែងទៀនមួយយោជម្ដងមួយយោជម្ដងមួយយោជម្ដងចំងាយផ្លូវដែលនិមន្តទៅ30យោជញាតិញោមមើលអញ្ចឹងតែធ្វើបុណ្យហ្នឹងគឺធ្វើជាមួយព្រះសៃវលីទេវតានោះណាញាតិញោមព្រះសៃវលីថាមនាលទេវតាបើចង់ធ្វើបុណ្យធ្វើជាមួយនឹងអាត្មាហើយធ្វើទៀនជាមួយនឹងព្រះសម្មាសម្ពុទ្ធផងហើយនឹងព្រះមហាសាវកដតីព្រះខៃណាស្រាប់ដតីផងចាត់ចែងធ្វើបុណ្យជាមួយព្រះសម្មាសម្ពុទ្ធជាមួយមហាសាវកជាមួយនឹងព្រះអរហន្តដតីនឹងទាំងឡាយ 30,000 អង្គនឹងញាតិញោមយើងគិតមើលផ្លូវអនន្តប្រាប់ហើយតែផ្លូវនឹងទៅគឺអត់មានផ្ទះអ្នកស្រុកទេសិតតែព្រៃសម្បូរអមនុស្សអាចមានសត្វសាហាវកើតមានតាមផ្លូវប៉ុន្តែទីបំផុតដែលទៅភិក្ខុជាពុទ្ធជនថាអីចោះផ្លូវក៏ស្អាតម្លេះកន្លែងក៏ល្អម្លេះចង្ហាន់អីក៏ឆ្ងាញ់ម្លេះរហូតដល់មានអង្គខ្លះដែលជាពុទ្ធជនពេលត្រឡប់មកវិញញាតិញោមចូលទៅវត្តពុពារាមវត្តរបស់លោកយាយវិសាខាលោកយាយវិសាខាគាត់សួរបាប៉ិតលោកម្ចាស់យ៉ាងម៉េចទៅដំណើរនិមន្តទៅសំណាក់លោកម្ចាស់ព្រះរេវតៈខតិរៈវិនិយត្តិតើការរស់នៅប្រព្រឹត្តប្រមចរិយៈក្តីដំណើរនិមន្តទៅក្តីនឹងត្រឡប់មកវិញក្តីមានការលំបាកយ៉ាងណាដែរទៅលោកម្ចាស់ភិក្ខុហ្នឹងប្រាប់លោកយាយវិសាខាធម្មនាលបាសិកាផ្លូវឬអត់មានពិបាកសោះស្រួលនោះស្រួលអត់មានឃើញពិបាកអត់មានឃើញវេទនា
កាព្រៃអីព្រៃកគីអីកន្លែងល្អម្លឹងម្លឹងហើយទៅបដិបត្តិធម៌យ៉ាងម៉េចទៅធ្វើកន្លែងឲ្យស្អាតស្អាតម្លឹងម្លឹងមានវិខុសមួយអង្គថ្ងៃហ្នឹងដែលថ្ងៃត្រឡប់មកវិញណាញាតិញោមព្រះសម្មាសម្ពុទ្ធបណ្ដាលឲ្យភ្លេចបាទភ្លេចឈើច្រត់ភ្លេចបំពង់ទឹកតោះដល់ពេលមកហើយត្រឡប់ទៅវិញព្រះអង្គហ្នឹងរំសាយរិទ្ធដឹងថាទៅវិញរិទ្ធហ្នឹងលែងមានហើយតោះដល់ពេលទៅយកបាទទៅយកឈើច្រត់ទៅយកធម្មក្រក់អីមានអីពាក់ជាប់ពេញដើមកគីញាតិញោមកាលទៅមានសាលាមានអីត្រឹមត្រូវដល់លោកទៅយកតឯងវិញពាក់ជាប់ពេញដើមកគីតោះដល់ពេលលោកយាយវិសាខាសួរវិខុសម្អងហ្នឹងចេះយ៉ាងម៉េចទៅលោកម្ចាស់ដូចគ្មានស្រួលអីទេអាត្មាទៅនោះលោកប្រាប់ថាស្រួលហើយប៉ុន្តែចំពោះអាត្មាទៅសិតតែព្រៃសុទ្ធលោកម្ចាស់រេវតៈមិនដឹងនៅយ៉ាងណាទៅបានរឿងនេះមិនចប់សពគ្រប់សួរអង្គនេះថែចេះអង្គនោះថែចោះលោកយាយវិសាខាលោកជ្រាបថាមានតែព្រះសម្មាសម្ពុទ្ធទេទៅបានព្រះអង្គដឹងជួបអង្គទៅព្រះអង្គរៀបរាប់ប្រាប់ទៅក្នុងរឿងហ្នឹងអាត្មាធ្លាប់សម្ដែងក្នុងប្រវត្តិព្រះរេវតៈខត្តិរៈវិនិយតិហើយណាញាតិញោមតែរឿងដំណើររបស់ព្រះសៃវលីហ្នឹងយើងមើលទាំងទៅទាំងមកភិក្ខុសង្ឃបានរស់ដោយបុណ្យរបស់ព្រះសៃវលីទេវតាតាមធ្វើបុណ្យជានិច្ចហើយយើងដឹងពេលខ្លះមានទេវតាតាមជួយដែរអត់ទេញាតិញោមមានតើមិនចេះអត់ទេមនុស្សនោះតែតើតើធ្វើល្អដែរបានគេតាមណាញោមបើធ្វើអាក្រក់រុញចូលទលេថែមហើយតើតែតើធ្វើល្អបានទេវតានឹងគេរក្សាគេតាមពេលយើងធ្លាប់ដឹងទេវតាភូមិទេវតាអរុគទេវតាទេវតានឹងផ្ទះទេវតានឹងភូមិរបស់យើងចង់ឲ្យគេរក្សានឹងតើយើងនឹងធ្វើល្អផងចែកបន់ទៅឲ្យទេវតាផងឧទ្ទិសបន់ឲ្យទេវតាផងយើងពេលខ្លះទេវតាធ្លាប់មិត្តភក្តិយើងទេវតាធ្លាប់ជាញាតិរបស់យើងកាលពីមុនធ្វើទានជាមួយគ្នាអីចឹងទៅខ្លះបំពេញបន់ច្រើនទៅទេវតាឯងបន់តិចមកមនុស្សទៀតមកខ្លះទៅក៏ញាតិរបស់យើងទៅកើតប្រែតវាមិនអត់មានទេញាតិញោមគ្រប់ជាតិជាតិណាណាក៏តែមានដែរព្រះសៃវលីហ្នឹងអញ្ចឹងសម្បូរនេះទេវតាតាមញាតិញោមរហូតដល់ក្នុងសម័យថ្ងៃមួយព្រះសៃវលីលោករៀបរាប់ក្នុងប្រវត្តិរបស់លោកដែលមានសម្ដែងក្នុងព្រះអថកថាមโนរតពរណីនិងក្នុងព្រះអថកថាធម្មបទត្រង់អរហន្តវគ្គមានក្នុងព្រះអថកថាជាដកដែលអធិប្បាយសេចក្តីវលីរបស់អសត្វរូបជាដកលើកឡើងសម្ដែងក្នុងអតីតជាតិរបស់លោកដែលលោកពោលខ្លួនលោកដែលមានបុណ្យមានបារមីហើយដែលជាប់កម្មអីទៅក្នុងពោះម្ដាយត7ឆ្នាំ7ថ្ងៃលោករៀបរាប់ប្រវត្តិរបស់លោកចាំស្ដាប់ណាញាតិញោមញោមចាំស្ដាប់ណាតើប្រវត្តិរបស់លោកហ្នឹងយ៉ាងម៉េចក្នុងការរាប់ថយក្រោយពីផតកັບនេះចំនួន100,000កັບកាលនោះក្នុងសាសនាពុទ្ធពនាមបតមុត្តរៈព្រះសៃវលីនេះបានកើតជាក្សត្រមួយព្រះអង្គញាតិញោមកើតជាក្សត្រមួយព្រះអង្គនៅឯនគរហង្សសៈញាតិញោមនគរហ្នឹងឯងលោកកើតនៅទីហ្នឹង
ក្នុងកាលដែលព្រះដ៏មានវិភាកបត្តមុត្តរៈត្រាស់ដឹងក្នុងលោកមានទេវតាមានមនុស្សមានសពសត្វទាំងឡាយដែលមានជ្រះថ្លាក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធបំណងនឹងស្ដាប់ធម៌ទេសនារបស់ព្រះអង្គនឹងច្រើនណាស់ព្រោះព្រះអង្គសម្បូរដោយបុណ្យព្រះអង្គសម្បូរដោយបញ្ញាព្រះអង្គសម្បូរដោយមហាករុណាទីគុណមនុស្សទាំងឡាយគេចូលចិត្តទៅស្ដាប់លោកទេសបានជាប្រយោជន៍សត្វខ្លះស្ដាប់ទៅរួចចាក់ទុកសត្វខ្លះស្ដាប់ទៅបានត្រឹមសក្តិបានត្រឹមសោតាណាគីអីចឹងទៅកាលនោះយើងក៏មិនដឹងនៅត្រង់ណាដែរញាតិញោមគេទៅស្ដាប់លាន់បែរយើងសល់មកដល់រាល់ថ្ងៃហ្នឹងណាញោមមិនដឹងយើងសត្វដែរទៅកើតត្រង់ណាកាលហ្នឹងណាញោមណោះមែនទេស្ដាយណាដឹងតែគេទៅអស់ចឹងទៅគេដែរទៅនៅពៀនអស់មានបានមកទេប៉ុន្តែមិនដឹងនៅឯណាកាលនោះមានដឹងចង់ស្ដាប់លោកទេសដូចឥឡូវឯណាមែនទេញាតិញោមបើចង់ដូចឥឡូវនោះព្រះនៅនោះនោះប្រមាណ100ម៉ែត្រប្រមាណ100គីឡូក៏ទៅរកព្រះស្ដាប់លោកទេសដែរតែយើងកើតវាមិនទាន់ដឹងថាកាលនោះជីវិតយើងមាននៅចាប់កំណើតជាសត្វស្អីជាទេវតាឬជាព្រំឬក៏ជាប្រែតយើងវាអត់ដឹងណោនិយាយអំពីព្រះសិវលីដែលលោកចាប់កំណើតក្នុងជាតិនោះឯងគឺមនុស្សម្នាទាំងឡាយទៅស្ដាប់ធម៌គាត់ទៅស្ដាប់ដែរតើឡដឹងថាការស្ដាប់ធម៌នោះវាអស់ចាស្ដាប់ទៅដូចជ្រះថ្លាឡើងជ្រះថ្លាឡើងក្នុងថ្ងៃដែលលោកស្ដាប់ធម៌ស្ដាប់ចប់មានការតែងតាំងអំពីសំណាក់ព្រះសម្មាសម្ពុទ្ធនៅភិក្ខុអង្គឈ្មោះថាសុទស្សនៈភិក្ខុញាតិញោមភិក្ខុអង្គនឹងព្រះដ៏មានឫទ្ធិព្រះអង្គប្រកាសតែងតាំងកណ្ដាលជំនុំសង្ឃថាមនាលភិក្ខុទាំងឡាយភិក្ខុនេះគឺជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរលៀបគាត់ស្ដាប់នៅហ្នឹងព្រះសិវលីហ្នឹងញាតិញោមគាត់នៅស្ដាប់ហ្នឹងគាត់ថាចាំមើលខ្ញុំចង់បានណាស់ស្រឡាញ់ណាស់នៅការតែងតាំងអំពីពពុទ្ធមួយអង្គហើយចង់បានណាស់អ្នកសម្បូរលៀបអញ្ចឹងនឹកឃើញថាធ្វើមិនបានទេណោះមិនអាចសុំបានទេមានតែធ្វើទៀនមានតែបំពេញបុណ្យចាប់ព្រះអង្គសម្ដែងធម៌ចូលទៅថ្វាយអង្គមព្រះដ៏មានវិភាកហើយប្រកាសខ្លួនសុំធ្វើទៀនចំនួន7ថ្ងៃញាតិញោមញោមសុំប្រកាសខ្លួនធ្វើទៀន7ថ្ងៃចាប់ពីថ្ងៃទី1គិតម្ដងទៀតសុំអត់ណោះហេតំណែងអេតតកៈមួយមួយធ្វើទៀនមួយថ្ងៃសុំធំហ៎តែចាំ2ថ្ងៃ2ថ្ងៃគិតទៀតសុំអត់ណោះអូយមិនបាច់ទេចាំគ្រប់ថ្ងៃទី7ដល់ហ្នឹងតាមចាំសុំដល់ហ្នឹងតោះថ្ងៃទី7វេលាឆ្លងបន់របស់គាត់ពេលដែលចប់ស្រេចផតកិច្ចហើយតួអង្គព្រះសិវលីហ្នឹងលោកចូលទៅកាន់សំណាក់ព្រះដ៏មានឫទ្ធិហើយប្រកាសខ្លួនឯងថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គបំពេញទាននេះកាលពីថ្ងៃមុនខ្ញុំព្រះអង្គបានទៅស្ដាប់ធម៌ព្រះអង្គឃើញព្រះអង្គតែងតាំងភិក្ខុមួយព្រះអង្គកំពូលលើសាវកដតីផ្នែកខាងសម្បូរលៀបខ្ញុំព្រះអង្គឃើញភ្លាមខ្ញុំព្រះអង្គពេញចិត្តណាស់ព្រះអង្គចង់បានណាស់ព្រះអង្គឥឡូវខ្ញុំព្រះអង្គបំពេញទានអស់រយៈកាល7ថ្ងៃហើយខ្ញុំព្រះអង្គមិនសុំទេសម្បត្តិសួរមិនប្រាថ្នាទេសម្បត្តិស្ដេចចក្រ
មិនប្រាថ្នាទេសម្បត្តិទេវតាខ្ញុំព្រះអង្គប្រាថ្នាតែមួយមុខគត់សូមឲ្យអនាគតជាតិខ្ញុំព្រះអង្គបានព្រះពុទ្ធមួយព្រះអង្គតែងតាំងខ្ញុំព្រះអង្គក្នុងតំណែងជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូលាដែរចង់បានអញ្ចឹងញាតិខ្ញុំញោមញោមឯងឮអត់ហ្នឹងហ្នឹងតែងតាំងហើយឮហើយគាត់សុំប្រាថ្នាមកអញ្ចឹងឯងកាលដែលលោកតាំងចិត្តអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលនាកាលអនាគតជាតិអនាគតអញ្ចឹងព្រះអង្គអាចមើលមកឃើញអនាគតចំនួន100,000កាប់ទៀតព្រះរាមានុភិបតមុត្រៈព្រះអង្គប្រមាលមើលឃើញថាសេចក្តីប្រាថ្នានេះនឹងបានសម្រេចក្នុងជាតិចុងបញ្ចប់អ្នកនឹងកើតជាផ្សៃវលីជាបុត្ររបស់នាងសុពវាសាក្រោយមកបានចូលបួសក្នុងសំណាក់ពុទ្ធសាមណគោតមហើយបានទទួលការតែងតាំងអំពីពុទ្ធជាម្ចាស់សាមណគោតមក្នុងតំណែងជាអ្នកសម្បូរដោយលៀបចឹងសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចចាប់តាំងពីពេលនេះទៅមុខចំនួន100,000កាប់ទៀតឬតាមមួយសែនកាប់ទៀតបានសម្រេចអណាស់ញាតិញោមម៉ែអនោះអដូចបានស្អែកអញ្ចឹងណាញោមញោមអើយដូចបានស្អែកអញ្ចឹងណាមួយសែនកាប់ទៀតញោមឯងមើលអញ្ចឹងសរបញ្ជាក់ថារត់កោតនៃជាតិម្ដងប្រមាណលានប្រមាណកោតជាតិមកហើយទេតែបានការតែងតាំងនោះហើយលោកនឹងខំតនៃបារមីរបស់លោកនឹងគ្រប់ជាតិរហូតដល់ចុងបញ្ចប់ហ្នឹងអស់អាយុពីហ្នឹងបំពេញទានស្រឡាញ់ទានអស់ពីហ្នឹងទៅទៅទេវតាប៉ុន្តែគ្រាន់តែបានទៅទេវតាអាយុច្រើនបន្តិចណាញោមមួយយប់មួយថ្ងៃបោះតាវតឹងស្មើ100ឆ្នាំមនុស្ស50ឆ្នាំមនុស្សស្មើមួយយប់មួយថ្ងៃឋានចាក់តំមហាមួយយប់មួយថ្ងៃឋានតោសិតស្មើនឹង400ឆ្នាំឋានមនុស្សទៅសើបានអាយុ4000ឆ្នាំតិបឯងញាតិញោមហើយបើទៅម្លឹងបែបមកយើងមិនដឹងប្រមាណដងអីទេណាញោមណោះណាញោមណោះគិតទៅលេងលោមើលឯងចង់ទៅទេហេទៅលេងលោមើលតម្រុំយើងទៅមួយសាហ្នឹងយើងមកវិញតាន់ព្រះសិហាមន្ត្រីត្រាស់ដឹងហ៎ណាញោមណោះម៉ានណាស់ទៀតឥឡូវ2556ហើយណាហើយបើយើងទៅកើតនោះតើ1000ឆ្នាំទឹកទៅបានណាញាតិញោមតើ1000ឆ្នាំទឹកអាចត្រឡប់មកវិញទាន់ព្រះសាមន្ត្រីអញ្ចឹងរូតតែមែនទេណាញោមហើយបើទៅប្រែតនឹងយូរយើងនឹងទៀតយើងមើលកើតប្រែតជាញាតិរបស់ប្របាទពុំភាសាប្រមាណកើតមកទាន់ប្រពុតនេះថាចាំមើលប្រពុតក្រោយទៀតទៅប្រពុតទាន់ក្រោយទៀតទៅមកបានបរិភពជាញាតិរបស់ប្របាទពុំភាសាអញ្ចឹងទៅប្រែតក៏យូរដែរណាកំភ្លេចណាញោមតិចអីទៅសួរប្របាទទៅតែប្រែតសំណុកទៅលេងទៅក្នុងកាលនោះអស់អាយុអំពីជាតិនោះបានទៅកាន់ទេវលោកនៅទេវលោកហ្នឹងញាតិញោមអស់ពីទេវលោកមកមនុស្សលោកបំពេញបុណ្យទៀតអន្តលទៅអន្តលមកអត់ទាន់បានទៅអបាយភូមិទេញាតិញោមម៉ែរហូតដល់ពុទ្ធមួយព្រះអង្គទៀតព្រះនាមថាវិបស្សីធ្លាប់ឮឈ្មោះទេញាតិញោមពុទ្ធវិបស្សីធ្លាប់ឮឈ្មោះទេពុទ្ធវិបស្សីញាតិញោមបានឧបដឹកឡើងក្នុងលោកពុទ្ធវិបស្សីហើយញាតិញោមណាចុះមិនពុទ្ធច្រើនម្ល៉េះ
ញាតិញោមសូត្រក្នុងសម្ពុទ្ធេដឹងហើយខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធ120 108ព្រះអង្គផងមួយសែនព្រះអង្គផង2លានព្រះអង្គផងហ្នឹងប្រែក្នុងហ្នឹងញាតិញោមដឹងហើយក្នុងធម៌សម្ពុទ្ធេហ្នឹងអញ្ចឹងពុទ្ធយើងនៅកាប់នេះពុទ្ធកាប់មុនមានទៀតណាញាតិញោមច្រើនណាស់មកដល់ពុទ្ធព្រះនាមវិបស្សីព្រះសៃវលីមកអំពីទេវលោកទៀតហើយញាតិញោមមកកើតជាអ្នកធ្វើការយកទឹកដោះគោនិងទឹកឃ្មុំយកទៅឲ្យគេស៊ីឈ្នួលរត់ទឹកដោះជូលទឹកដោះគោទឹកឃ្មុំហ្នឹងស៊ីឈ្នួលគេយកទៅលក់ឲ្យតកែញាតិញោមកាលពីមុនតែគេរកស៊ីតែអញ្ចឹងញាតិញោមដើររកទឹកឃ្មុំអីមកយកទៅលក់ឲ្យយ៉ាងអីយ៉ាងទៅបានចិញ្ចឹមគោទៅឬទឹកដោះពីគោទៅយកទៅលក់ឲ្យគេអ្នកមានអ្នកមានទៅថ្ងៃមួយមនុស្សទាំងឡាយនៅនគរបន្ធុមវតីនគរបន្ធុមវតីហ្នឹងគេកំពុងតែប្ររព្ធធ្វើទៀនជាមួយនឹងព្រះសម្មាសម្ពុទ្ធវិបស្សីមនុស្សទាំងឡាយបំពេញទៀនញាតិញោមតែចៃដន្យកាលនោះទឹកដោះគោជួទឹកខ្មុំខូចអស់ថ្ងៃនោះដែលរៀបចំថ្វាយព្រះសម្មាសម្ពុទ្ធមនុស្សទាំងឡាយរៀបចំនឹងអត់មានអ្នកណាបានថ្វាយព្រះអង្គទេញាតិញោមខូចអស់ទៅហើយគ្រឿងភេសជ្ជៈហ្នឹងនៅតែចង្ហាន់បណ្ឌបាតតែរឿងភេសជ្ជៈហ្នឹងគឺខូចអស់ហើយទឹកដោះគោខាប់ទឹកដោះគោរាវទឹកអំពៅទឹកខ្មុំអីខូចអស់ណែនិយាយអំពីតួអង្គព្រះសៃវលីកំពុងតែដៃកាន់ដោយទឹកដោះគោនិងទឹកខ្មុំតើដៃកាន់នៅជាប់នឹងដៃនឹងឃើញមនុស្សទាំងឡាយរៀបចំទីអាសនៈថ្វាយព្រះសម្មាសម្ពុទ្ធឃើញមនុស្សទាំងឡាយធ្វើទៀនគាត់ជាអកិតខ្លួនគាត់អោណោះហេតុតែគេមានទ្រព្យសម្បត្តិគេបានបំពេញទៀនគេមានពេលល្អឯងមួយថ្ងៃមួយថ្ងៃគិតតែពីរឿងដើរធ្វើខ្ញុំគេដើរលក់ដូរស៊ីឈ្នួលឲ្យគេមួយថ្ងៃមួយថ្ងៃគ្មានពេលទំនេរសោះដើម្បីធ្វើបុណ្យដូចគេថ្ងៃនេះប្រសិនបើអ្នកណាមួយប្រាថ្នាដើម្បីចង់បានទឹកដោះគោនិងទឹកឃ្មុំរបស់ខ្ញុំខ្ញុំនឹងបរិច្ចាគវត្ថុនេះអត់គិតជាថវិកាអត់គិតជាប្រាក់ទេដើម្បីធ្វើបុណ្យជាមួយគេដែរតាំងចិត្តមកអញ្ចឹងព្រោះខ្ញុំនឹងវាក្រខ្ញុំនឹងវេទនាដើរស៊ីឈ្នួលគេតម្រាំបានប៉ុណ្ណឹងយកឲ្យគេគេឲ្យកម្រៃប៉ុណ្ណេះប៉ុណ្ណោះមកចៃដន្យមនុស្សទាំងឡាយវាខូចអស់អាភេសជ្ជៈហ្នឹងដើររត់ទិញឲ្យទាន់មុនព្រះយាងមកណាញាតិញោមដោយយើងមុនលោកមកអញ្ចឹងស្រាប់តែខូចបាយអស់ឆៅឲ្យលីងផងដួសបាយពីគេលុបប៉ុនឆៅទាំងអស់នឹងតរូតរះដែរខ្ញុំណោះជឿណាតរូតរះរៀបចំដែរគាត់នោះដើរស្វែងរកដើរដើរមកប៉ះបរោះហ្នឹងញាតិញោមតួអង្គព្រះសៃវលីហ្នឹងហើយក៏និយាយតែងដំបូងឡើយឲ្យ100កហបណៈកហបណៈ100ហ្នឹងថ្លៃជាង100ដុល្លារទៀតណាញោមឲ្យ100កហបណៈតួអង្គព្រះសៃវលីតែខ្ញុំបាត់លក់ទេពភាសាគ្នាគាត់បែបឲ្យថោកពេកគេមិនលក់ទេឥឡូវឲ្យ200 200ក៏ខ្ញុំមិនលក់300អត់លក់តថ្លៃតាំងពី100រហូតដល់1000ខាប់ប៉ណ្ណាអត់លក់2000ខាប់ប៉ណ្ណាអត់ព្រមលក់ទៀតហើយគាត់បន្លឺនៅពាក្យរបស់គាត់ថា
បើអ្នកទាំងអស់គ្នាចង់បានខ្ញុំសូមធ្វើបុណ្យជាមួយផងខ្ញុំសូមរួមចំណែកដែលអ្នកទាំងឡាយចាត់ចែងនៅនគរបន្ទុមវតីនេះដែលរៀបចំឲ្យខ្ញុំសូមធ្វើបុណ្យជាមួយផងខ្ញុំបាត់គិតកម្រៃប្រមាណទេខ្ញុំសូមរួមចំណែកបុណ្យផងសុបាយអើបើគេធ្វើបុណ្យយើងអ្នកបុណ្យដូចគ្នាជួបអ្នកបុណ្យមិនសុបាយឥឡូវសួរញោមមើលអ្នកបុណ្យហើយអ្នកបុណ្យជួបគ្នាសុបាយទេសុបាយអត់មិនចង់ក៏នំទេឯងថាទិញយកមុខមាត់ឥឡូវចូលអស់រកឯងអួតគេទិញបានមិនមែនទេណាញាតិញោមព្រោះសម័យយើងឥឡូវមានធ្វើបុណ្យចង់អួតគេដែរតាណាញោមណាប៉ណ្ដឹងស្រុកណាប៉ណ្ដឹងឲ្យមានអ្នកធ្វើបុណ្យចង់អួតគេរឿងបានបុណ្យចង់បានប្រមាណចង់អួតគេឲ្យខ្ពស់មុខខ្ពស់មាត់បន្តិចទៅបានណារឿងតែចង់បានបុណ្យមិនសូវទេប៉ណ្ណារឿងតែបើគេធ្វើហើយនឹងគេសរសើរនឹងអូក្រណាស់គេនឹងចេះធ្វើបុណ្យគេនឹងចេះគេនឹងចុះមុខរីកបើមិនជឿធ្វើបុណ្យឲ្យបង្អាប់មើលអូធ្វើបុណ្យយកមុខមាត់មកខឹងឥឡូវប៉ណ្ណតាមប៉ិតមនុស្សអញ្ចឹងមែនតែនោះគាត់អត់ទេអេបើបានលោកចង់ធ្វើបុណ្យជាមួយយើងក៏រីករាយដែរឥឡូវព្រះសម្មាសម្ពុទ្ធចិត្តយើងមករៀបចំចាត់ចែងទឹកខ្មុំទឹកដោះគោនឹងថ្វាយព្រះដ៏មានឫទ្ធិចោះនិងវិខុសសង្ឃចោះរៀបចំទៅញាតិញោមតែលពេលរៀបចំហើយធ្វើកិច្ចបតតានមោទនីហើយធ្វើបុណ្យនឹងជាមួយគ្នានឹងស្រឡាញ់គ្នារហូតអស់អាយុទៅទេវលោកទៀតទៅទេវលោកត្រឡប់ពីទេវលោកមកវិញទៀតមកកើតជាក្សត្រមួយអង្គនៅនឹងនគរពារាណសីញោមមកវិញទៀតណាញោមណាបាទមកពីទេវលោកទៀតដែរលើកនេះមកជាក្សត្រនៅនឹងនគរពារាណសីបានជាក្សត្រមានសត្រូវច្រើនណាស់ញាតិញោមកាលនោះសត្រូវនឹងមកចូលលុកលុយក្នុងនគរអញ្ចឹងគាត់ត្រូវឲ្យកងទ័ពនឹងព័ទ្ធនគរបើព័ទ្ធនគរអស់7ឆ្នាំ7ថ្ងៃញាតិញោមបើសិនជាមិនព័ទ្ធទេកំចាត់សត្រូវអត់បានទេបិទទ្វារនគរបិទទ្វារឲ្យទាំងអស់គ្រប់ច្រកហោះធ្វើឲ្យប្រជានារីទាំងឡាយយើងកំចាត់តែសត្រូវឯងញាតិញោមកំចាត់តែសត្រូវប៉ុន្តែវាប៉ះពាល់ដល់ប្រជានារីមែនទេញាតិញោមកំចាត់សត្រូវតែធ្វើឲ្យប្រជានារីចេញពីនគរក៏អត់បានធ្វើស្អីក៏អត់កើតបាយទឹកអីក៏អត់កើតរោគដូរលក់ដូរអីក៏អត់កើតប្រជានារីខ្លះរងទុក្ខដោយសារព្រះមហាក្សត្របិទទ្វារនគរប្រជានារីខ្លះវេទនារហូតដាច់បាយស្លាប់អីចឹងទៅប្រជានារីខ្លះដោយសារបិទទ្វារនគរមិនបានចេញតណាមណាទៅរហូតដល់7ឆ្នាំ7ថ្ងៃទើបបានព្រះមហាក្សត្របានបង្ក្រាបសឹកសត្រូវអស់បើកទ្វារព្រះនគរវិញញាតិញោមញោមបើកទ្វារនគរវិញញាតិញោមមនុស្សទាំងឡាយចេញចាកនគរកម្មប៉ុណ្ណេះឯងសូមបញ្ជាក់ប្រាប់ញាតិញោមណាកម្មប៉ុណ្ណឹងឯងអស់អាយុទៅអបាយភូមិម្ដងធ្លាប់តែទេវលោកលើកនេះទៅអបាយភូមិវិញញាតិញោមមើលហេតុអីដោយសារអីដោយសារអីដោយសារតែសត្រូវភៀកតិចសោះធ្វើបាបប្រជានារីភៀកច្រើនពេកតើច្រើនពេកខ្លះស្លាប់ខ្លះដាច់បាយខ្លះវេទនាខ្លះរោគនេះអត់កើតរោគនោះអត់កើតដោយសារតែព្រះមហាក្សត្របិទទ្វារនគរបាបកម្មនឹងឯងញាតិញោមទៅអបាយភូមិអស់ពីអបាយភូមិឡើងមកបានកើតជាមនុស្សបានកើតជាទេវតាទៀតតែសិតតែនៅក្នុងពោះបាន7ថ្ងៃរហូតញាតិញោមតែទេវតាអត់ពោពោះទេណាមកមនុស្សបាន7ថ្ងៃ7ឆ្នាំ7ថ្ងៃជាតិចុងក្រោយហ្នឹងឯង
បានមកកើតជាព្រះសៃវលីកើតក្នុងទេរបស់នាងសុពវាសាបានជាប់អស់7ឆ្នាំហើយនឹង7ថ្ងៃផងដែរដែលនៅក្នុងផ្ទៃម្ដាយអង្គុយលើលាមកត្រអាហារថ្មីញាតិញោមអង្គុយលើអាហារចាស់ត្រអាហារថ្មីសរបញ្ជាក់ថាកាលដែលលោកបាត់ទ្វារនគរធ្វើឲ្យមនុស្សបបាក់នៅជាមួយនឹងរបស់ស្អុយផងបបាក់ផងវេទនាផងអញ្ចឹងកម្មនោះតាមមិនទាន់លោកជាប់ក្នុងផ្ទៃម្ដាយអស់7ឆ្នាំ7ថ្ងៃដែរឮទេញាតិញោមញោមស្ងាបក់ឮអត់តើតើណាបែបយូរពេកហើយញោមអីហ្នឹងហើយតោះលើពេលលើកឡើងរឿងប្រវត្តិនឹងឯងមកដល់ក្នុងទីចុងបញ្ចប់នៃជាតិលោកបានសម្ដែងដូចលោកប្រាថ្នាទេញាតិញោមបានការតែងតាំងអំពីប្រពុតតនាមសាមណគោដំចូលបួសហើយបានជាព្រះអរហន្តដូចលោកមែនហើយបានជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសម្បូរដោយលៀបមែនសេចក្តីដែលអស្ចារ្យសម្បូរដោយលៀបច្រើនដែលមានសម្ដែងតែពេលវេលាវាខ្លីឥឡូវអាត្មាលើកឡើងរឿងនឹងប៉ុណ្ណឹងចុះដើម្បីជូនញាតិញោមស្ដាប់ថាព្រះមហាសៃវលីគឺសម្បូរលៀបហើយជាប់នៅក្នុងផ្ទៃ7ឆ្នាំនិង7ថ្ងៃក៏ដោយសារប្រព្រឹត្តអំពើមិនសមរម្យពីមុនមកផងដែរកម្មនឹងតាមតាន់តែដោយអំណាចនៃបុណ្យរបស់លោកខំសន្សំគ្រប់ជាតិលោកបានរួចចាក់ទុកដល់នៅព្រះនិព្វានហើយទទួលការតែងតាំងដោយការលោកប្រាថ្នាជាមួយព្រះពុទ្ធព្រះនាមបតមុត្រៈដែរដល់កាលដល់វេលាលោកក៏ចូលកាន់ព្រះបរមនិព្វានលែងត្រឡប់កើតទៀតហើយសូមអនុមោទនាលោកលែងជាប់ក្នុងផ្ទៃទៀតហើយណាញោមណាលោកលែងត្រឡប់មកអង្គុយលើអាហារចាស់ត្រអាហារថ្មីដូចយើងទៀតហើយយើងនេះប្រកាសជានឹងទៅទៀតហើយយើងនៅនឹងប្រកាសជានៅលើអាហារចាស់ហើយអង្គុយត្រនៅអាហារថ្មីទៀតដឹងខ្លួនឯងជាស្រេចទៅណាញោមណាបើញោមមិនបានមកកើតមនុស្សនៅក្នុងផ្ទៃរបស់សត្វក៏ពិបាកដូចគ្នាបើមិននៅក្នុងផ្ទៃរបស់សត្វនៅក្នុងសុតរបស់សត្វក៏ពិបាកដូចគ្នាមានតែទៅទេវតាអត់ពោពោះទេទៅដល់កំមកំឡោះត្មងណាញោមណាទៅប្រែតដូចគ្នាអត់ពោពោះទេទៅដល់ប្រែតត្មងតើអត់មានពោពោះទេអញ្ចឹងបើសិនយ៉ាងណាយ៉ាងណាញោមគិតខ្លួនឯងទៅណាញោមណាថាកាលណាយើងបន្តពីមួយជាតិយើងត្រូវទៅមួយជាតិដូចព្រះសៃវលីអញ្ចឹងជាតិណាណាយើងសុំថាបើយើងដឹងខ្លួនឯងហើយថាកើតតន់កន្លែងធ្វើបុណ្យហើយកើតតន់គួរនឹងអាចយកកុសលបានហើយកើតតន់ពេលវេលាមានពុទ្ធសាសនាអាចស្ដាប់ពុទ្ធធម៌អាចបំពេញសិលបំពេញទានបានហើយសូមកុំឲ្យទៅកើតកន្លែងក្រោមអីសុខចិត្តទៅលើមែនទេញាតិញោមសូមអនុមោទនាអីទៅលើសាធុបន្តិចណាណាហើយចង់ទៅដែរសាធុប៉ុណ្ណឹងមែនទេញាតិញោមនឹងម្ដងទៀតសូមអនុមោទនានឹងឲ្យអញ្ចឹងឡើងបានដឹកឃើញឲ្យចង់មែនសួរចង់ទៅអត់ទេសូមឲ្យទៅលើអឺអញ្ចឹងមិនចាំតែឲ្យទៅទេអើនឹងប៉ុណ្ណឹងចោះប្រវត្តិរបស់ព្រះសៃវលីណាញោមណាសន្និមត់ថាចប់ដោយសង្ខេបខ្លីមានសេចក្តីពិសដាដែលមានក្នុងព្រះអត្ថកថាមโนរតពរណីនិងនៅក្នុងព្រះអត្ថកថាជាតិ10ដែលអធិប្បាយសេចក្តីរបស់
ព្រះកម្ពីអសារូបជាតកនឹងនៅក្នុងព្រះធម្មបត្តិត្រង់អរហន្តវៈតាមមើលខ្លួនឯងសូមអនុមោទនា។